បាទសូមអនុញ្ញាតបន្តពីកម្មវិធីមរតកបវធខ្មែរពីរង្វាន់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចអគ្គទេប្រធានមន្ទីរប៊ុនដានីហ៊ុនសែនដែលវគ្គនេះពីកម្មវិធីរបស់យើងក៏តែបានជួបនៅវត្តមានតារាកិត្តិយសរបស់យើងហើយការបង្ហាញជូននៅផ្ទាំងទស្សនវិភាពសិល្បៈគឺពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងតែងតែធ្វើការផ្លាស់ប្តូររហូតណាដូចជាសប្តាហ៍មុនៗអញ្ចឹងទៅយើងមានអាយ៉ៃឆ្លោយឆ្លងមានចប៉ៃឆ្លោយ
ដែលបានចូលរួមក្នុងពិធីសូមជូនទាំងទស្សនីយភាពលខោនមហោរីរឿងវិបដេសរីនៃព្រានព្រៃដកស្រង់ចេញពីឯកសាររៀបរៀងដោយអាយអដាមពេជ្រទុំក្រវើដឹកនាំការសម្ដែងដោយអ្នកស្រីកុំថានីអនុប្រធានការិយាល័យសិល្បៈនិងគ្រប់គ្រងលខោនគ្រប់ទម្រង់ Thank you.
tay song ông luôn chật bong nông chật bom non tay sọc ta chôm pro quân ở đây na sờ phom pha chôm nhia tân đăng nâng con trăng tay song ông ôn cho sầm ra từ chăm bong chỉ riêng một pe ôn na Thank you.
Slap chi mu
សូមអរគុណសម្រាប់ការសម្ដែងនៅល្ខោនមហោរីដែលដឹកនាំដោយអ្នកស្រីគំធានីដែលជាអនុប្រធានការិយាល័យសិល្បៈនិងគ្រប់គ្រងល្ខោនគ្រប់ទម្រង់នៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ស្ពឺហើយនិងក្រុមការងារទាំងអស់សូមជូនពរឲ្យសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណ បាទឆ្នាំនេះក៏សូមជម្រាបបន្ថែមសម្រាប់បេក្ខជននិងបេក្ខនារីដែលបានចូលរួមប្រឡងប្រជែងក្នុងកម្មវិធីមរតកវប្បធម៌ខ្មែរសម្រាប់ឆ្នាំនេះនឹងទទួលបាននៅរង្វាន់ទ្វេដងជូនទៅដល់សម្រាប់បេក្ខជនបេក្ខនារីដែលបានជាប់ជាចំណាត់ថ្នាក់ជ័យលាភីបាទ បាទអរគុណពីកម្មវិធីរបស់យើងនៅក្នុងពេលនេះក៏សូមអនុញ្ញាតសម្រាប់មួយភ្លែសិន